ជំរាបសួរនិងសួស្តីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅពាក្យថាឋានន្តរៈដែលអ្នកទាំងអស់គ្នាធ្លាប់ទៅលើថាឋានន្តរស័ក្តិឬក៏ឋានន្តរៈណាមួយឋានានុក្រមណាមួយអញ្ចឹងទៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកនៅពាក្យថាឋានន្តរស័ក្តិនេះមកពន្យល់អ្នកទាំងអស់គ្នាឲ្យបានយល់ថាឋានន្តរៈនេះមានន័យយ៉ាងណាធ្លាប់ទៅលើថាគាត់មានឋានន្តរស័ក្តិជានេះជានោះអញ្ចឹងទៅអញ្ចឹងឋានន្តរៈនេះដែលយើងឃើញសរសេររួចហើយនេះយើងអានថាអញ្ចឹងណាបងប្អូនថដាក់ស្រអានឹងនឹងជើងតនឹងរនេះឯងគេអានថាឋានន្តរៈណាឋានន្តរៈបងប្អូនបើមិនចេះអានអាចអានតាមខ្ញុំបានអញ្ចឹងឋានៈពាក្យរបស់វាគឺជានាមមានន័យថាលំដាប់នៃងារណាលំដាប់នៃងារមុខងារថ្នាក់ងារថ្នាក់សយុះអញ្ចឹងទៅអញ្ចឹងលំដាប់នៃងារយ៉ាងម៉េចងារហ្នឹងគឺងារតំណែងណាមុខតំណែងគាត់មានឋានន្តរៈហ្នឹងជាអ្វីជាមន្ត្រីថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3អញ្ចឹងណាបងប្អូនឧទាហរណ៍អញ្ចឹងណាអញ្ចឹងថាគាត់ឋានន្តរស័ក្តិជាមន្ត្រីថ្នាក់ទី1អញ្ចឹងឃើញលំដាប់នៃងារនៃមុខងាររបស់គាត់ជាមន្ត្រីថ្នាក់ទី1ឋានន្តរស័ក្តិជាថ្នាក់សយុះរបស់គាត់នឹងជាមន្ត្រីថ្នាក់ទី1អញ្ចឹងទៅអញ្ចឹងនិយាយក្តោបរួមដោយខ្លីមកវិញឋានន្តរស័ក្តិនេះមានន័យថាគឺចង់និយាយសំដៅទៅលើមុខងារមុខតំណែងណាមួយដែលគាត់មានគាត់មានឋានន្តរស័ក្តិជាមន្ត្រីថ្នាក់ទីនេះថ្នាក់ទី3អញ្ចឹងគាត់ឋានន្តរស័ក្តិគាត់ជាមន្ត្រីថ្នាក់ទី3ណាគាត់ជាឧបនាយករដ្ឋមន្ត្រីអញ្ចឹងទៅឋានន្តរស័ក្តិរបស់គាត់ជាឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីអញ្ចឹងទៅអញ្ចឹងឋានន្តរៈនេះសំដៅទៅលើលំដាប់នៃងារឬក៏មុខងារឬក៏ថ្នាក់សយុះរបស់បុគ្គលណាមួយអញ្ចឹងបងប្អូននិយាយរួមដល់ខ្លីគឺជាមុខតំណែងណាជាមុខតំណែងរបស់បុគ្គលណាមួយដែលគាត់ធ្វើនៅក្នុងក្រសួងស្ថាប័ននៃក្រសួងណាមួយអញ្ចឹងទៅអញ្ចឹងត្រឡប់មកវិញគឺវាមានន័យទាំងប៉ុណ្្នឹងដែលបងប្អូនឃើញនៅក្នុងវីដេអូនេះស្រាប់អញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះនៅក្នុងការបញ្យល់នេះសូមបងប្អូនចាំសិក្សានៅវីដេអូក្រោយជាមួយខ្ញុំជាបន្តទៀតបាទសូមអរគុណ